ខឹងកិច្ចខ្លួនកូនតុងទីនលើគ្នាយកដុំថ្មគប់ផ្ទះមេតុងទីនបាទដោយការខឹងសម្បារូបកិច្ចខ្លួនមិនព្រមទទួលខុសត្រូវកូនកូនតុងទីនប្រមាណជាង50នាក់កាលពីព្រឹកថ្ងៃទី17កក្កដានេះបានលើគ្នាយកដុំថ្មទៅគប់ផ្ទះមេតុងទីនដែលមានទីតាំងនៅក្នុងភូមិចំបក់សង្កាត់ស្ពានមានជ័យក្រុងសែនមនោរម្យនគរបាលមូលដ្ឋានបានដឹងថាមេតុងទីនដែលរូបកិច្ចខ្លួនកំពុំព្រមទូទាត់សំណងដល់កូនកូនតុងទីនរហូតបង្កឲ្យផ្ទុះជាអំពើហិង្សានោះឈ្មោះធរៈយ៉ាសុងវុតហៅប្រេនហៅឆៃភេប្រុសអាយុ42ឆ្នាំនិងប្រពន្ធឈ្មោះផលស្រីពៅអាយុ31ឆ្នាំមានទីលំនៅក្នុងភូមិខាងលើការកិច្ចខ្លួននោះត្រូវបានគេរាយការណ៍ថាបន្ទាប់ពីតំណាងប្រតិភអាជ្ញាអមសាលាដំបូងខេត្តមណ្ឌលគិរីបានចេញដីកាបញ្ជីឲ្យចូលខ្លួនបាទយោងតាមដីកាចេញថ្ងៃទី15កក្កដាឆ្នាំ2015ដោយតំណាងប្រតិភអាជ្ញាលោកសូសុវិជាបានបញ្ជាក់ថាឈ្មោះធរៈយ៉ាសុទ្ធវុធបានរំលោភលើទំនុកចិត្តយកប្រាក់ចំនួន84លាន455,000រៀលនឹងប្រាក់បរទេស16,400ដុល្លារគិតខ្លួនចេញពីខេត្តមណ្ឌលគិរីយ៉ាងណាក៏ដោយការសម្ដែងកំហឹងដោយយកដុំថ្មគូផ្ទះនោះត្រូវបានបញ្ចប់ទៅវិញការពីវេលាម៉ោងប្រមាណជា 9:30 នាទីព្រឹកបន្ទាប់ពីមានការសម្របសម្រួលពីអាជ្ញាធរដោយដុំសៀនបាទរឿងតុងទីនជារឿងមួយដែលណាក៏តែងតែលេងអូណាចា៎បាទខ្ញុំក៏លេងដែរប៉ុន្តែសំណើមិនទាន់មានមេរត់ចា៎ជឿនមេបោកមានកាត់មានច្រើនបាទបញ្ហាមេរត់ហ្នឹងគឺច្រើនដែរហ្នឹងបាទជាពិសេសមុននឹងលេងជាពិសេសយើងលេងមើលប្រវត្តិចា៎ហើយយើងមើលការដេញបាទអ្នកខ្លះដេញអិច10ក្បាលតែឯងកាត់10ក្បាលកាត់20ក្បាលហើយការតែ100ដេញសាហាសរីឡើងអីបាទឲ្យតែកលាចេញមកហ្នឹងកលាបោកហើយបាទជាពិសេសគឺអ្នកផ្សារអ្នកផ្សារលេអស្គរផ្ទះគ្នាទេបាទតែពេលថ្ងៃហ្នឹងមួយលក់បាននឹងអាតូបអស់ហើយដេញទៅទីបានទៀតទៅបណ្ដោយមិនគឺខ្លះគាត់បណ្ឌុតអីគាត់ទៅស្រុកគេថាអើបើចូលអាកាសបានទៅប៉ុនទៅបណ្ដោយទៅអាហ្នឹងអញ្ចឹងប៉ុន្តែច្បាប់ពិបាកនឹងកាត់ស្ដីណារឿងចាពួកអត់មានចៃបាទមានចៃបាទប៉ុន្តែយើងគួរតែក្នុងនាមជាមនុស្សគួរតែមានការទទួលខុសត្រូវក្រៅកិច្ចសន្យានេះចា៎បាទយើងមិនចេះតែស៊ីឲ្យរត់ស៊ីឲ្យរត់អញ្ចឹងអញ្ចឹងមនុស្សវាអត់មានសេចក្តីថ្លៃថ្នូរហើយអ្នកខ្លះគ្នាខំបេះពីមាត់ពីកដើម្បីទៅលេងសំពួកការទៅទៀតគឺការសន្សំចា៎ការសន្សំមួយបាទតែឥឡូវយើងទុកឲ្យគាត់ដោះស្រាយគ្នាប៉ុន្តែជាយ៉ាងណាក៏ដោយកុំប្រើអំពើហិង្សាពេលដែលគេខុសហើយយើងប្រើអំពើហិង្សាទៅលើគេទៀតយើងកាន់តែខុសចា៎យើងចូលរួមខុសដែរបាទ